បាទសូមស្វាគមន៍មកកាន់ Channel Channy IT បាទក្នុងវីដេអូនេះខ្ញុំនឹងធ្វើជាអត្រាកំណែសម្រាប់វិញ្ញាសាប្រឡងឈុំមេលើកទី2ផ្នែកសំណួរបាទចំពោះលំហាត់ខ្ញុំអត់កែឲ្យទេដោយសារខ្ញុំបានធ្វើជា clip បាទបង្ហោះរួចជាមុនហើយឥឡូវយើងចូលដល់សំណួរទី1រម៉ាំង1 គឺបន្ទុក5កតើក្របលំអងរបស់ sin spam ផ្ទុកអ្វីតើក្របលំអងត្រូវផលិតនៅឯណាខចូលប្រៀបធៀបរុក្ខជាតិ monocotylidone និង dicotyledone អញ្ចឹងក្របលំអងរបស់ sin spam បាទក្របលំអងរបស់ sin spam ផ្ទុកនៅកោសិកាលូតលាស់និងកោសិកាបន្តពូជក្របលំអងត្រូវបានផលិតនៅក្នុងមីក្រូស្ប៉ូរ៉ង់បាទខប្រៀបធៀប monocotylidone និង dicotyledone ចឹងលក្ខណៈដោយរបស់ monocotylidone និង dicotyledone គឺជារុក្ខជាតិអង្គ spam ដូចគ្នាដែលមានក្របការពារដោយសម្បកបាទលក្ខណៈខុសគ្នា monocotylidone និង dicotyledone បាទក្របរបស់ monocotylidone មានកូទីលេដុង1ក្របរបស់ dicotyledone មាន កូទីលេដុង2ការរបស់ monocotylidone មាន2ស្រទាប់ឬពហុគុណ3ការរបស់ dicotyledone មាន4ឬ5ស្រទាប់ដើមរបស់ monocotylidone មានបាច់សរសៃនាំនៅរាយប៉ាយដើមរបស់ dicotyledone មានបាច់សរសៃនាំស្ថិតនៅជារង្វង់ស្លឹករបស់ monocotylidone មានទ្រនុងស្របដើមរបស់ dicotyledone គឺមានទ្រនុងបែកខ្នែងឬរបស់ monocotylidone មានជាឫសស្ញែបាទឬរបស់ dicotyledone ជាឫសកែវបាទអញ្ចឹងអ្នកនរគ្នាចូលសំណួរបន្តគឺសំណួររម៉ាំង2បាទដៃរបស់អ្នកប៉ះឆ្នាំងអ៊ុតក្តៅដោយចៃដន្យបន្តមកអ្នកដកដៃចេញពីឆ្នាំងអ៊ុតយ៉ាងរហ័សកតើសកម្មភាពបែបនេះមានឈ្មោះអ្វីតើអ្នកមានអារម្មណ៍ឈឺចាប់ឬទេមុនពេលដែលអ្នកដកដៃចេញពីឆ្នាំងអ៊ុតកចូលពណ៌នាតើមានរឿងអ្វីកើតឡើងនៅក្នុងមជ្ឈមណ្ឌលប្រសាទដែលធ្វើឲ្យអ្នកមានប្រតិកម្មតបរហ័សនេះចម្លើយគឺសកម្មភាពនេះគឺគេហៅថាសកម្មភាព reflex បាទចឹងមុនពេលដែលអ្នកដកដៃចេញពីឆ្នាំងអ៊ុតគឺអ្នកអត់មានអារម្មណ៍ថាឈឺចាប់ទេចឹងយើងពណ៌នាមកបាទពណ៌នាពីរឿងកើតឡើងក្នុងមជ្ឈមណ្ឌលប្រសាទដែលធ្វើឲ្យមានប្រតិកម្មតបរហ័សគឺនៅពេលដែលប៉ះដៃទៅនឹងឆ្នាំងអ៊ុតក្តៅធ្មូលវិញ្ញាណកម្ដៅបង្កើតជាអង្គភ្លុតប្រសាទដែលធ្វើដំណើរតាមផ្នែកវិញ្ញាណនាំទៅកាន់សារធាតុប្រភេទនៃខួរឆ្អឹងខ្នងអង្គភ្លុតនេះក៏ឆ្លងកាត់អន្តរណឺរ៉ូនខួរឆ្អឹងខ្នងទៅកាន់ផ្នែកចលករតាមពោះនៃសារធាតុប្រភេទអង្គភ្លុតនេះក៏ភ្ញូចសាច់ដុំដៃឲ្យកន្ត្រាក់ហើយយកនឹងដកដៃចេញពីវត្ថុនោះយ៉ាងរហ័សលំនាំនេះគេហៅថាលំនាំ reflex គឺគ្មានការចូលរួមពីខួរក្បាលទេអង្គភ្លុតមួយផ្សេងទៀតធ្វើដំណើរតាមអន្តរណឺរ៉ូននៃខួរឆ្អឹងខ្នងទៅកាន់ខួរក្បាលនៅពេលដែលមានអារម្មណ៍ថាឈឺចាប់អង្គភ្លុតផ្សេងទៀតក៏ធ្វើដំណើរទៅកាន់ផ្នែកមួយនៃខួរក្បាលហើយឲ្យសញ្ញាជាសម្លេងស្រែកថាអួយបាទអញ្ចឹងសរុបបន្តិចបាទ reflex គឺមិនតាក់ទងមួយក្បាលទេមិនតាក់ទងមួយខួរក្បាលមានខួរក្បាលនឹងបកស្រាយភ្លាមទេបាទចូលសំណួរបន្តគឺប្រមាណ3ដោយមិនได้ហៅថាអង្គភ្លុតប្រសាទតើអង្គភ្លុតប្រសាទមានដំណើរយ៉ាងដូចម្ដេចបាទមួយទៀតខតើអង្គភ្លុតប្រសាទឆ្លងកាត់សំណាប់យ៉ាងដូចម្ដេចបាទកអង្គភ្លុតប្រសាទជាព័ត៌មានដែលនរោដឹកនាំអង្គភ្លុតប្រសាទមានទិសដៅតាមបណ្ដោយនរោនក្រោមរូបភាពជាសញ្ញាអគ្គិសនីនិងគីមីក្នុងល្បឿន120ម៉ែត្រក្នុង1វិនាទីវាមានទិសដៅចេញពីដងទ្រីតបាទទៅកាន់តួកោសិកាចុះតាមអាសូនរហូតដល់ចុងអាសូនខអង្គភ្លុតប្រសាទឆ្លងកាត់ស៊ីណាប់បាទនៅចុងអាសូនមានថង់តូចៗជាច្រើនដែលផ្ទុកសារធាតុគីមីឬក៏នរោនបញ្ជូនសារនៅពេលដែលអង្គភ្លុតប្រសាទធ្វើដំណើរទៅដល់ទីនោះថង់តូចៗក៏ផ្ទុះបែកហើយបញ្ចេញសារធាតុគីមីនោះឆ្លងកាត់ស៊ីណាប់នៅផ្នែកខាងម្ខាងទៀតអង្គភ្លុតថ្មីត្រូវបានបង្កើតដោយសារធាតុគីមីនោះរួចក៏ធ្វើដំណើរចេញពីដងទ្រីតទៅកាន់តួកោសិកាចុះតាមអាសូនរហូតដល់ចុងអាសូនដែរដោយនេះអង្គភ្លុតប្រសាទធ្វើដំណើរពីនរោនមួយទៅនរោនមួយទៀតផ្សេងទៀតបាទទី4តើត្រចៀកចាប់យករំញោចអ្វីតើត្រចៀកមានផ្នែកអ្វីខ្លះតើផ្នែកណាដែលតេតូនលំហែរក្សាលំនឹងបាទអានឹងក
ខចូលបញ្យល់ពីដំណើរការរលកសូរឆ្លងកាត់ត្រចៀករហូតដល់ឮសំឡេងកត្រចៀកចាប់យករំញោចសូរត្រចៀកមាន3ផ្នែកគឺត្រចៀកក្រៅត្រចៀកកណ្ដាលត្រចៀកក្នុងផ្នែកដែលតាក់ទងនឹងលំហែរសារលំនឹងគឺបំពង់ពាក់កណ្ដាលរង្វង់នៃត្រចៀកក្នុងបាទសំណួរខសិកែធ្វើអត់ត្រូវឡើយនឹងខុសបន្តិចបាទបើតែគាត់និយាយតាក់ទងជាមួយនឹងបំពង់បង្អួយរាពងក្រពើគឺសិកែធ្វើឡើងអត់ត្រូវទេបាទខពន្យល់ដំណើរការរលកសូរឆ្លងកាត់ត្រចៀករហូតដល់ឮសំឡេងនៅពេលដែលរលកសូរឆ្លងកាត់កណ្ដាលត្រចៀកវាធ្វើឲ្យកណ្ដាលត្រចៀកនឹងញាស់លំញាស់នេះបានឆ្លងកាត់ឆ្អឹងតូចចំនួន3ដែលនៅក្នុងត្រចៀកកណ្ដាលរួចលំញាស់នេះធ្វើឲ្យឆ្អឹងទី3ញាស់ផ្ទុកនឹងបង្អួចរាងពងក្រពើរហូតដល់ត្រចៀកក្នុងធាតុរាវនឹងរួមញាស់នៃត្រចៀកក្នុងញាស់បង្កើតជាអាំងភ្លុចហើយធ្វើដំណើរទៅកាន់ខួរក្បាលដោយសរសៃប្រសាទថតវិញ្ញាណអ្នកបញ្ជូនទៅរួចខួរក្បាលក៏បកប្រែទៅជាសំឡេងបាទឡើយហ្នឹងសេកែសរសេរខុសហ្មងសេគឺសេខ្វះមួយចំណុចវាត្រូវប៉ុន្តែខ្វះមួយចំណុចអូខេលេខ5កដោយមានហៅថាក្រពេញប៉ារ៉ាទីរ៉ូអ៊ីតនិងក្រពេញផលិតអរម៉ូនតើក្រពេញនេះផលិតអរម៉ូនអ្វីហើយអរម៉ូននេះមាននទីយ៉ាងដូចម្ដេចខហេតុអ្វីបានជាជំងឺតេតាណូសហេតុអ្វីបានជាមានជំងឺតេតាណូសចូលបញ្យល់បាទក្រពេញប៉ារ៉ាទីរ៉ូអ៊ីតជាក្រពេញតូចរាងពងក្រពើចំនួន4ដែលបង្កប់នៅផ្នែកខាងក្រោមនៃក្រពេញទីរ៉ូអ៊ីតក្រពេញនេះផលិតអរម៉ូនពេតាហាសគេអាចឈ្មោះថាអរម៉ូនប៉ារ៉ាទីរ៉ូអ៊ីតអរម៉ូននេះមាននទីដូចខាងក្រោមញូចតម្រង់នោមឲ្យបញ្ចេញពេ4 3ដកកាល់ស្យូម2បូកក្នុងឆ្អឹងតិចបាទស្ថិតក្នុងទម្រង់ជាកាល់ស្យូមត្រីកាល់ស៊ីកបាទបញ្ចេញកាល់ស្យូម2បូកបាទភ្ញួយអង់ស៊ីមឲ្យបញ្ចេញជីវជាតិ D សកម្មដើម្បីស្រូបយកកាល់ស្យូម2បូករបស់ពោះវៀនតូចបាទខហេតុអ្វីបានជាមានជំងឺតេតាណូសបានជាមានជំងឺតេតាណូសគឺបណ្ដាលមកពីការផលិតពេទ្យហាតិចពេកដែលធ្វើឲ្យសាច់ដុំជាប់ឆ្អឹងប្រែទៅជារស់និងកន្ត្រាក់យ៉ាងខ្លាំងលក្ខខណ្ឌនេះហៅថាជំងឺតេតាណូសបាទលេខ6គឺកចូលពណ៌នាពីនាទី ADN ANM ANT ANR ក្នុងចលនាការសំយោគប្រូតេអ៊ីនខតើមានបាតុភូតអ្វីកើតឡើងនៅពេលដែលរីបូសូមលូតដល់កូដុងស្តុបអញ្ចឹង ADN មាននាទីផ្ទុកព័ត៌មានសេនតិច ANM ឬក៏ ANN នាំសារមាននាទីចម្លងព័ត៌មានសេនតិចពី ADN សម្រាប់សំយោគប្រូតេអ៊ីន ANT ឬក៏ ANN ដឹកនាំមាននាទីដឹកនាំព័ត៌មានសេនតិចទៅកាន់រីបូសូមហើយនឹងតម្រូវអង្គទីកូដុងទៅនឹងកូដុង ANM បាទ ANR ឬ ANN រីបូសូមជាកន្លែងសម្រាប់ធ្វើជារោងជាងសាងសង់ប្រូតេអ៊ីនបាទសំណួរខតើបាតុភូតអ្វីខ្លះកើតឡើងនៅពេលដែលរីបូសូមលូតដល់កូដុងស្តុបនៅពេលដែលរីបូសូមលូតទៅដល់កូដុងស្តុបគឺការសំយោគប្រូតេអ៊ីនត្រូវបានបញ្ចប់ហើយ ANM ANT រីបូសូមច្រវាក់ប៉ូលីពពទីតបំបែកចេញពីគ្នាហើយកូដុងស្តុបក៏ចេញពីច្រវាក់ប៉ូលីពពទីតដែរអូខេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចាំយកទៅមើលឡើងវិញហើយចាំឲ្យស្ទាត់បាទសំណួរនេះគឺសំណួរល្អសម្រាប់ត្រៀមបន្លំបាក់ឌុបបន្តទៀតអញ្ចឹងចុងក្រោយនេះសូមអរគុណសម្រាប់ការមើលវីដេអូនេះហើយសូមជួយ Subscribe អ្នកមិនទាន់ Subscribe អ្នកដែលបាន Subscribe ហើយជួយ Share ជួយ View ដើម្បីឲ្យបងប្អូនឬក៏មិត្តភ័ក្តិរបស់យើងដែលមិនទាន់បានដឹងអូខេ Goodbye